គោលជំនឿទីទីមេត្រីតត់តងជាមួយនឹងព័រមៀនកិលាជាតិគឺលោកវត្តចម្រើនបានធ្វើការជួបប្រជុំជាមួយនឹងអគ្គនាយកដ្ឋានដើម្បីបញ្ជ្រាបយុទ្ធសាស្ត្រកែតម្រង់ដើម្បីអភិវឌ្ឍវិស័យអបរំកាយនិងកិលាលោកវត្តចម្រើនរតលេខាធិការក្រសួងអបរំយុវជននិងកិលាបានជួបប្រជុំជាមួយនឹងថ្នាក់ដឹកនាំអគ្គនាយកដ្ឋានកិលានិងមន្ត្រីក្រមអវត្តដើម្បីបញ្ជ្រាប ការផ្សព្វផ្សាយនៅយុទ្ធសាសការតំរងនិងអភិវឌ្ឍវិស័យអប់រំកាយក្នុងកីឡារបស់ក្រសួងពិសេសក្នុងរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដែលដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកិច្ចប្រជុំនេះធ្វើឡើងនៅសាលប្រជុំនៃមជ្ឈមណ្ឌលជាតិវឹកវើកកីឡានៅថ្ងៃទី7ខែកញ្ញាដោយមានការចូលរួមពីលោកកាយប៊ុនខៀងរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡា ព្រមទាំងអនុរដ្ឋលេខាធិការថ្នាក់ដឹកនាំអគ្គនាយកដ្ឋានកីឡានិងមន្ត្រីជំនាញពាក់ព័ន្ធជាច្រើនផងដែរលោកវត្តចម្រើនបន្តថានេះគឺជាជាការជួបជុំដំបងដើម្បីស្គាល់គ្នាផងនិងពិនិត្យការងារមួយចំនួនពិសេសការងារបន្តក្រោយទទួលបានការណែនាំពីលោកបណ្ឌិតសភីចាហុងជឿនរ៉ុនអបអនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាដើម្បីបានជ្រួចជ្រាបនិង រៀបចំនៅយុទ្ធសាសកាយតម្រងនិងអភិវឌ្ឍការងារអប់រំកាយនិងកលាស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីបន្តតាមលើនេះលោកបានប្រ donor នៅក្រុមផ្សារសំខាន់ៗមួយចំនួនដើម្បីជំរុញដល់ការអនុវត្តការងាររូមៀនយោងតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងនីតិកាលទី7នៃរដ្ឋសភាជាពិសេសការដាក់ចេញនៅយុទ្ធសាសបញ្ចកោនដែលក្នុងនោះមានការណែនាំនិងបញ្ជាក់ច្បាស់ពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតក៏ដូចជាលោកអាយដាមបណ្ឌិតសភាចារ្យហុងជូណារ៉ុន បានដាក់ជែងនៅគណៈទម្រុងស៊ីចម្រៅច្បាស់លាស់ទីមួយរឿងអភិបាលកិច្ចល្អដែលអាយ៉ដាមបដិទ្ធសភីចាហុងជូណរុនបានដាក់ជែងនៅយុទ្ធសាស្ត្រនិងជំនួយការិយាធិរងច្បាស់លាស់ទាំងសាឡារៀនការអប់រំយុវជននិងកីឡាក្នុងកីឡាយើងត្រូវគោរពគោលការណ៍នេះដើម្បីមានដំណាភិបការណន័យភិបនិងមានសន្តិភាពហើយចង់ជាលទ្ធផលសោជនកកច្បាស់លាស់ដើម្បីបង្កើននូវសុខដុមនីយកម្មការងារនៅក្នុងអក្យនីយគឋាននិងនីយគឋានទទួលបន្ទុករបស់យើង ទិពិការអភិវឌ្ឍន៍ទុនធានមនុស្សបន្ថែមទុនធានមនុស្សសំខាន់គឺជំនាញដែលរីរដ្ឋាភិบาลបានដាក់ថាមូលធនមនុស្សមូលធនមនុស្សមានរីរដ្ឋាភិบาลក៏មានការចូលរួមចំណាច់នៅក្នុងមូលធនមនុស្សនៃវិស័យអប់រំកាយនិងកីឡាដែរដូច្នេះវិស័យអប់រំកាយនិងកីឡាត្រូវតែផ្តល់ទៅលើភាពខ្វះឬលើសដែលអាយ៉ាត់ដាំបណ្ឌិតសភាចាររដ្ឋមន្ត្រីជំរុញឲ្យពិនិត្យនិងប្រើប្រាស់ឲ្យអស់លទ្ធភាពនៅទុនធានមនុស្សដែលមាន មួយវិញទៀតគឺការដាក់ទៅរកកំណែតํម្រង់ស៊ីជំរឿមួយដើម្បីស្វ័យរកឧត្តមភាពកេឡានិងថែរក្សាឧត្តមភាពកេឡានេះតាមរយៈការទ្រុតពីនិតឡើងវិញគ្រប់នយោបាយឋានទាំងអស់តើត្រូវដើរនៅយុទ្ធសាស្ត្រណាដូចនេះយុទ្ធសាស្ត្រដែលត្រូវដើរគឺការអភិវឌ្ឍជំនាញនិងការស្រមរល់ជំនាញទាំងអស់នៅក្នុងនយោបាយឋានដោយការធ្វើបច្ចុប្បន្នភាពនិងស្វ័យរកការគមត្រូលកិច្ចការនេះត្រូវធ្វើជាជំហានជំហានដើម្បីធ្វើកំណែតํម្រង់ប្រកបដោយលទ្ធផលច្បាស់លាស់ ឯកឧត្តមបដិសិទ្ធិចៅហុងជុនរ៉នចង់ឃើញលទ្ធផលចិះឆដាញ់នៅក្នុងការកែតម្រង់អញ្ចឹងយើងនឹងធ្វើឲ្យចាញ់លទ្ធផលចិះឆដាញ់ក្នុងការកែតម្រង់នេះឲ្យមានរបៀបរបបធ្វើការងារត្រឹមត្រូវមានការគោរពឋានអនុក្រមល្អមានដំណាភាពក្នុងយូនិកាការងារទាំងអស់គ្នា চাই រំលែកចំណេះដឹងនិងជំនាញដែលបានសិក្សារីសូតដើម្បីកសាងនៅវិស័យ អប់រំកាយនិងគិលាឲ្យទៅជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងអភិវឌ្ឍចិត្តរបស់យើងជាមួយរដ្ឋាភិបាល